នេះគឺជាសម្បក iPhone XS Max ដែលធ្វើឡើងទៅជា14 Pro Max អញ្ចឹងសម្រាប់បងបងណាដែលគាត់មានបញ្ហាបែកខ្នងគាត់អត់ចង់ដូរខ្នងគាត់ចង់ដូរសម្បកឬគាត់ចង់ update ទូរស័ព្ទរបស់គាត់ហ្នឹងឡើងទៅជា14អញ្ចឹងអស់ចំណាយលុយតិចនិយាយទៅគឺការឡើងនេះគឺវាអត់ពិបាកអីទេហើយការឡើងក៏អត់មានប៉ះពាល់អីដែរអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់ផ្លាស់ប្ដូរឬក៏មានបញ្ហាបែកខ្នងក្រោយអីគឺគាត់អាចឆាតសួរតម្លៃខ្ញុំហើយសម្រាប់ភ្ញៀវអ្នកខេតគឺខ្ញុំមានទទួលធ្វើគឺធ្វើទៅគឺឡើងឲ្យគាត់ហើយគឺផ្ញើបានគាត់វិញអញ្ចឹងណាយេតើគឺអស់បារម្ភមែនតើមកឲ្យតនីយគាត់រយៈពេលមួយខែពេញទៀតបើប្រើអត់ស្រួលអីគឺគាត់អាចផ្ញើមកខ្ញុំវិញគឺខ្ញុំមើលឲ្យគាត់វិញអញ្ចឹងណាយេតើគឺការតឡើងគឺខ្ញុំតនីឲ្យមកសែតបិទស្កុតបិទអីគឺមួយអែមអញ្ចឹងបងបងណាដែលគាត់ចង់ឡើងសបកគឺគាត់អាចឆាតមកខ្ញុំផ្ទាល់ឬក៏ Telegram របស់ខ្ញុំនៅខាងលើហ្នឹងអរគុណច្រើនបាយបាយសម្រាប់វីដេអូមួយនេះ